ធ្វើជាមនុស្សស្រីពិតជាលំបាកជាងមនុស្សប្រុសឬតាមពិតមនុស្សស្រីពិតជាលំបាកណាស់អ្នកមើលពេលវេលាជារបស់កូនខ្លួនប្រាណជារបស់ស្វាមីបេះដូងជារបស់ឪពុកម្ដាយមានតែស្នាមជ្រួញទេទើបជារបស់ខ្លួនឯងចិត្តរីករាយបន្តិចគេថាអ្នកឈួតមិនសូវនិយាយស្ដីថាអ្នកពិបាកចុះសំឡងពេកអ្នកស្អាតបន្តិចបង្កជាបញ្ហាអ្នកអាក្រក់បន្តិចគ្មានអ្នករវល់គ្មានមិត្តភ័ក្ដិពិបាកចិត្តគ្មានអ្នកប្រាប់មានមិត្តភ័ក្ដិហើយគេថាអ្នកមិនចេះនៅស្ងៀមចង់ចាញ់រកស៊ីគេថាអ្នកមិនថែទាំគ្រួសាររកលុយមិនបានគេថាអ្នកគ្មានសមត្ថភាពចាំពឹងផ្អែកលើគេចិញ្ចឹមអ្នកតែងខ្លួនបន្តិចគេថាអ្នកអួតអាងពេកអ្នកមិនតែងខ្លួនគេថាអ្នកមុខដូចជាចាស់អ្នកចង់នៅម្នាក់ឯងគេថាគ្មានអ្នកត្រូវការរៀបការរួចគ្មានសេរីភាពស្វាមីសង្ហាបន្តិចងាយនឹងខ្លាចជារបស់គេមិនសង្ហាមិនក៏បីចំពោះភ្នែកខ្លួនឯងអ្នកមិនត្រូវការកូនគេថាអ្នកមិនមែនមនុស្សស្រីពិតអ្នកយកកូនអ្នកដែលលំបាកគឺខ្លួនឯងអ្នកមើលនិយាយច្រើនយ៉ាងនេះហើយឃើញថាមកជាតិមនុស្សស្រីនេះគ្មានពេលបន្តិចបន្តួចជារបស់ខ្លួនឯងឡើយធ្វើជាមនុស្សស្រីនេះណាពិតជាលំបាកខ្លាំងជាងមនុស្សប្រុសទៅទៀតដូច្នេះហើយអ្នកត្រូវតែល្អនិងស្រឡាញ់ចំពោះខ្លួនឯងឲ្យបានច្រើន